Hello, everyone. My name is Van, and thank you for joining today's episode of CMAA Weekly News. ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំថាវីហើយនាងខ្ញុំទាំងពីរនាក់ជាមួយនឹងវ៉ាន់មីចាសូមស្វាគមន៍ដល់ពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់កម្មវិធីព័ត៌មានប្រចាំសប្តាហ៍ជាថ្មីម្ដងទៀតចា Before we get into our regular usual announcements, we would like to address the recent court hearings of Breonna Taylor,
If you are not aware of the situation, Breonna Taylor was a young Black woman who was murdered in her sleep by 3 policemen back in March. Just yesterday in court, the grand jury did not hold the 3 officers accountable for the murder. 2 faced no charges at all, and the 3rd officer was charged for endangerment because several bullets he fired passed through Taylor's apartment and into the neighbors. It shouldn't be hard to admit that Breonna was murdered, and we need to demand justice for her. What you can do is go to protests, call your representatives, donate and organize at a local level. ចាអរគុណវ៉ាន់មីសម្រាប់ការបកស្រាយចាចឹងជាដំបូងមុននឹងយើងចូលទៅកាន់ព័ត៌មានចាសហគមន៍ដូចស្តប់មួយដងចាយើងសូមប្រកាសអំពីព័ត៌មានថ្មីមួយដែលតាក់ទងជាមួយនឹងនារីម្នាក់ឈ្មោះ Breonna Taylor ចាគឺអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមិនធ្លាប់បានឮដំណឹងឬក៏ដឹងពីរឿងនេះនោះទេចាគឺ Breonna Taylor គឺជាស្ត្រីស្បែកខ្មៅវ័យក្មេងម្នាក់ដែលគាត់ត្រូវបានចាធ្វើឃាតនៅពេលដែលគាត់កំពុងតែគេងនឹងដោយប៉ូលីសចំនួន3រូបនៅកាលពីខែមីនាកន្លងទៅចាហើយកាលពីម្សិលមិញនេះនៅក្នុងតុលាការគឺត្រូវបានសម្រេចចិត្តថាមិនដាក់ទោសពៃទៅដល់ប៉ូលីសចំនួន3រូបដែលគាត់បានចាដែលបានដែលជាអ្នកប្រព្រឹត្តចាបានសម្លាប់ចា Breonna Taylor ដែលជាអ្នកដែលគ្មានកំហុសនោះទេអញ្ចឹងនៅក្នុងការសម្រេចចិត្តនោះដែរចាគឺប៉ូលីសចំនួន2រូបហ្នឹងគឺគាត់មិនទទួលបាននៅការទោសបីអ្វីឡើយឯជនទី3ហ្នឹងគឺត្រូវបានចាជាប់ទោសពីការបាញ់បោះដែលអាចនឹងប៉ះពាល់ទៅដល់ចាអ្នកជិតខាងទៅវិញចាអញ្ចឹងយើងគួរតែដឹងថាវាអត់គួរពិបាកនៅក្នុងការចាឲ្យខាងចាយើងហៅថាខាងយុតិធធចាផ្ដល់យុតិធធដល់ខាងតុលាការផ្ដល់យុតិធធទៅដល់ Breonna នោះទេពីព្រោះវិជាក់ស្ដែងណាគឺ Breonna គាត់កំពុងតែគេងហើយគាត់ត្រូវបានគេសម្រាប់អញ្ចឹងហើយអញ្ចឹងយើងទាំងអស់គ្នាគួរតែចាទៀមទាឲ្យមានចាយុតិធធសម្រាប់រូបគាត់ចាហើយអ្វីដែលយើងអាចធ្វើបានចាទី1គឺយើងអាចចូលរួមនៅក្នុងការចាការទៀមទាឲ្យគាត់ឲ្យមានចាយុតិធធសម្រាប់ប្រយោជន៍ណាលោកអ្នកក៏អាចចាទូរស័ព្ទទៅកាន់ចាដូចថាអ្នកតំណាងថ្នាក់រដ្ឋរបស់អ្នកចាក៏ដូចជាផ្ដល់ជំនួយទៅកាន់អ្នកដែលគាត់ធ្វើការទៅលើរឿងហ្នឹងអញ្ចឹងដើម្បីចាគ្រប់គ្រងដល់ការស្វែងរកចាភាពយុត្តិធម៌សម្រាប់ Breonna ចាអញ្ចឹងនាងខ្ញុំចាយើងអាចបន្តទៅព័ត៌មានបន្តចា All right, thank you for that. So now we will move on to our usual programming. Today, we are happy to announce that we are offering free ice cream at CMAA parking between 2:30 p.m. and 3:30 p.m. Get some ice cream, learn about senior whole health, do your census, and register to vote. We do want to emphasize that it is social distancing with masks on. Please walk up only. There's no parking allowed on site for the safety of everyone. And again, we want to thank Senior Whole Health for sponsoring this event. ចាអរគុណវ៉ាន់ចាជាបន្តគឺយើងសូមចែករំលែកដំណឹងនេះទៅដល់សហគមន៍យើងទាំងអស់គ្នាចាចាប់នៅពេលដែលនាងខ្ញុំទាំងពីរកំពុងតែចាប់ផ្ដើមកម្មវិធីនេះគឺយើងកំពុងតែមានកម្មវិធីចាផ្ដល់ការ៉ាមដែលឥតគិតថ្លៃនៅសមាគមខ្មែរចាអញ្ចឹងយើងសូមចាអញ្ជើញពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់សមាគមខ្មែរចាប់ពីម៉ោងនេះរហូតដល់ម៉ោង3កន្លះចាដើម្បីមកញ៉ាំការ៉េមដោយឥតគិតថ្លៃសិក្សាបន្ថែមពី Senior Whole Health បំពេញជំរឿនរបស់អ្នកក៏ដូចជាចុះឈ្មោះបោះឆ្នោតចាហើយយើងមានបំរាមផងដែរក្នុងការរក្សាសុវត្ថិភាពដល់មនុស្សគ្រប់គ្នាដែលចូលរួមគឺយើងត្រូវរក្សាគម្លាតរវាងគ្នាពាក់ម៉ាស់ឬរបាំងបិទបាំងមុខជា
គ្រប់ពេលចាមានតែការដើរមកតែប៉ុណ្ណោះដែលអនុញ្ញាតហើយមិនអនុញ្ញាតឲ្យចតឡាននៅលើចំណតឡានសមាគមឡើយចាអញ្ចឹងជាថ្មីម្ដងទៀតនាងខ្ញុំសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់កម្មវិធីការ៉េមដ៏ឥតគិតថ្លៃនេះហើយយើងក៏សូមអរគុណដល់ស៊ីនីហុកហៅដែលបានឧបត្ថម្ភដល់កម្មវិធីនេះផងដែរ Great, thank you. So now going on to our COVID-19 updates. We currently are at, in the United States, 7.14 million confirmed cases, 206,801 deaths, and with 4.4 million recovered. In Massachusetts, we're at 128,512 confirmed cases, 9,347 deaths, and 111,479 recovered cases. In Lowell specifically, we are at 3,274 cases of confirmed COVID people, 162 deaths, and 2,562 recovered cases as of September 18th. And looking specifically by neighborhoods, again, we have Pawtucketville, the Highlands, the Lower Highlands, and like part of Centreville with the highest cases. So we want to be careful in terms of, keeping safe, wearing your mask, socially distancing. Females, again, are at the higher rate of COVID cases than males. And when we look to the distribution of races, you have 7 cases for Native Americans, 468 cases for Asians, 542 cases for Black and African Americans, 1 case for Hawaiian natives, 609 cases, 90 cases for Hispanic populations, 909 cases for white population, 168 cases for others, and 220 cases for the missing or unknown. ចាអរគុណវ៉ាន់សម្រាប់ការបកស្រាយចារាយការណ៍ពីចំនួនករណី COVID-19 ចាអញ្ចឹងចំនួនករណីសរុបនៅក្នុងសហរដ្ឋអាមេរិកយើងនៅក្នុងពេលនេះចាគឺ 7.14 លាននាក់ហើយករណីស្លាប់គឺមានចំនួន 2,6801 នាក់ករណីជាសះស្បើយសរុបមានចំនួន 4.4 លាននាក់នៅក្នុងរដ្ឋ Massachusetts គឺមានចំនួនករណីសរុប 128,512 នាក់ករណីស្លាប់សរុបគឺមានចំនួន 9,347 នាក់ឯករណីជាសះស្បើយគឺមានចំនួន 111,479 នាក់ចាសម្រាប់ទីក្រុង Lowell គឺយើងមានចំនួនករណីសរុប 3,274 នាក់ករណីស្លាប់សរុប 162 នាក់និងករណីជាសះស្បើយគឺ 2,562 នាក់ដែលទិន្នន័យនេះគឺគិតត្រឹមថ្ងៃទី 18 ខែកញ្ញាហើយយើងក៏មានការបែងចែកទិន្នន័យតាមប្រជាសាស្ត្រផ្សេងៗដូចជាតាមតំបន់យើងឃើញថាតំបន់ដែលមានការកើតនៅ COVID-19 ច្រើនជាងគេចំនួន 3 នោះគឺ Centreville Highland ហើយនិង Pawtucketville អញ្ចឹងនៅតែបន្តចានាងខ្ញុំសូមលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នានៅតែបន្តព្យាយាមពាក់ម៉ាស់លាងដៃបានញឹកញាប់ដើម្បីការពារខ្លួនយើងក៏ដូចជាអ្នកជំនាញខ្លួនយើងនៅជាទីស្រឡាញ់ពីការកើតនៅជំងឺ COVID-19 នេះជាពិសេសមួយទៀតគឺដោយសាររដូវយើងហៅថា allergy គឺកំពុងតែជិតមកដល់ហើយឬក៏អ្នកខ្លះគឺចាប់ផ្ដើមមានរោគសញ្ញា allergy ហើយអញ្ចឹងយើងគួរតែបង្កើនការប្រុងប្រយ័ត្នបន្ថែមទៀតនៅក្នុងការការពារខ្លួនយើងអញ្ចឹងបើសិនជាយើងមើលទៅលើការបែងចែកតាមរយៈភេទវិញគឺយើងឃើញថាខាងស្ត្រីយើងគឺមានចំនួនច្រើនជាងបុរសហើយមួយវិញទៀតក៏យើងឃើញថាការបែងចែកទៅតាមប្រជាជនសហគមន៍វិញគឺយើងឃើញថាចំនួនគួរឲ្យកត់សម្គាល់នាងខ្ញុំសូមលើកឡើងគឺនៅក្នុងសហគមន៍អាស៊ីយើងគឺមានចំនួន468
នៅក្នុងសហគមន៍ស្បែកខ្មៅឬដើមកំណើតអាហ្វ្រិកហ្នឹងគឺមានចំនួន542ករណីនៅក្នុងសហគមន៍ដែលនិយាយភាសាអេស្ប៉ាញហ្នឹងគឺគាត់មាន690ករណីនិងសហគមន៍ស្បែកសគឺមានចំនួន909ករណីចាអញ្ចឹងជាថ្មីម្ដងទៀតនាងខ្ញុំនៅតែបន្តលើកទឹកចិត្តឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចាកុំភ្លេចឲ្យសោះចាថែរក្សាខ្លួនចារក្សាខ្លួនពីចាការកើតនៅជំងឺ COVID-19 នេះចា Thank you, Tavi. And so moving on to the updates from the city. Again, keeping up with the city council, we have their city council meetings available on channel 99 or online at ltc.org every Tuesday at 6:30 p.m. You can view the agenda ahead at lowellma.gov/cc agenda, and you can contact a counselor directly at lowellma.gov/city council. ចាអរគុណវ៉ាន់ជាបន្តនាងខ្ញុំសូមលើកឡើងអំពីចាកិច្ចប្រជុំក្រុមប្រឹក្សាក្រុងអញ្ចឹងចាកិច្ចប្រជុំក្រុមប្រឹក្សាក្រុងនឹងកើតឡើងរៀងរាល់យប់ថ្ងៃអង្គារនៅវេលាម៉ោង 6 កន្លះល្ងាចចាហើយលោកអ្នកក៏អាចទាញយកនៅរបៀបវារៈនៃកិច្ចប្រជុំនឹងបាននៅគេហទំព័រ lowma.gov/cc agenda លោកអ្នកក៏អាចមើលកិច្ចប្រជុំផ្សាយផ្ទាល់នៅប៉ុស្តិ៍លេខ 99 ឬ ltc.org ផងដែរលោកអ្នកក៏អាចចាទំនាក់ទំនងទៅក្រុមប្រឹក្សាក្រុងនីមួយៗផ្ទាល់ដោយអ៊ីមែលទៅពួកគាត់ដែលអ៊ីមែលរបស់ពួកគាត់ហ្នឹងគឺមានដាក់ជាសាធារណៈនៅ website lowma.gov/council ចាអញ្ចឹងគួរតែបើសិនជាពុកម៉ែបងប្អូនមានចាការព្រួយបារម្ភអីអាចទំនាក់ទំនងទៅពួកគាត់ផ្ទាល់តែម្ដងចា Okay, and then another part of City Council is the City Hall is the poll workers. Again, November 3rd is coming up and people are still looking for poll workers to help people vote. So if you are interested, please consider it. You will be paid for $180 for a full day of work from 6:30 a.m. to 8:30 p.m. and $20 for attending the mandatory training. The positions available include inspector, clerk, warden, and translator. And you are expected to work the entire day, but if you have previous arrangements, then you can negotiate and talk to the person. If you are interested, please contact the elections office at 978-674-4946 or email them at elections@lowellma.gov. Oh, and then if you are looking for the application, you can go online to www.lowellma.gov/317/elections-workers. ចាអរគុណវ៉ាន់ចាជាបន្តនាងខ្ញុំសូមលើកឡើងនៅព័ត៌មានចាឱកាសការងារជាមួយនឹងថ្នាក់ទីក្រុងចាអញ្ចឹងទីក្រុង Lowell កំពុងតែស្វែងរកនៅបុគ្គលិកសម្រាប់ធ្វើការជាមួយនៅក្នុងចាការបោះឆ្នោតខាងមុខអញ្ចឹងយើងឃើញថាការបោះឆ្នោតនៅខែ3នៅថ្ងៃទី3ខែវិច្ឆិកានឹងមកដល់ឆាប់ៗនេះហើយចាអញ្ចឹងទីក្រុងរបស់យើងកំពុងតែស្វែងរកអ្នកដែលគាត់ចាអាចធ្វើការបានពេញមួយថ្ងៃសម្រាប់ថ្ងៃទី3ខែវិច្ឆិកានោះចាគឺចាប់ពីម៉ោង 6 កន្លះល្ងាចដល់ម៉ោង6 កន្លះព្រឹកដល់ម៉ោង 8 កន្លះល្ងាចចាដែលគាត់នឹងទទួលបាននៅចាប្រាក់កម្រៃចំនួន$180ក៏ដូចជាប្រាក់ចំនួន$20សម្រាប់ការចូលរួមនៅការចាប់វឹកវើផងដែរហើយយើងឃើញថាចាមុខងារដែលមានហ្នឹងគឺមានដូចជាចាបុគ្គលិកដែលគាត់ត្រួតពិនិត្យអ្នកបកប្រែអញ្ចឹងជាដើមចាអញ្ចឹងបើសិនជាអ្នកដែលគាត់ចេះភាសាចំនួន2យើងលើកទឹកចិត្តឲ្យគាត់ចាដាក់ពាក្យដោយសារគាត់អាចជួយដល់សហគមន៍គាត់ដែលមិនចេះភាសាអង់គ្លេសអញ្ចឹងអ្នកធ្វើការក៏យើងចានាងខ្ញុំសូមបកស្រាយម្ដងទៀតថាបើសិនជាពុកម៉ែបងប្អូនចាប់អារម្មណ៍ចាអាចទំនាក់ទំនងទៅការិយាល័យបោះឆ្នោតបានតាមរយៈលេខទូរស័ព្ទ 978-674-4946 ឬក៏អ៊ីមែលទៅកាន់ elections@lowma.gov ពុកម៉ែបងប្អូនក៏អាចចូលទៅកាន់ចាគេហទំព័រ www.lowma.gov/317/election-workers ដើម្បីចាទទួលបាននៅព័ត៌មានបន្ថែមក៏ដូចជាដាក់ពាក្យចាសម្រាប់ខ្លាយទៅជាចាបុគ្គលិកនៅមណ្ឌលបោះឆ្នោតមួយរូបផងដែរចា
All right, thank you. And so now another part of what's happening with City Council is the redistricting process that we've mentioned multiple times before. Again, the way that you're electing City Council is changing in 2021, and the map of the election process or election districts will change. And so you are welcome and deserve to get your questions and concerns answered. So you can go to yourlowellyourvote.org online, and you can try out the District R map application where you can play around with how you would like to see your new neighborhoods or like election districts look like. You can go to districtr.org /edit/5827. អរគុណវ៉ាន់ព័ត៌មានសំខាន់បន្ទាប់ដែលនាងខ្ញុំសូមចែករំលែកទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាគឺតកតងនឹងការគូបន្ទាត់ខណ្ឌចែកសង្កាត់នៃទីក្រុង Lowell ចាអញ្ចឹងការគូបន្ទាត់ខណ្ឌចែកនៅចាសង្កាត់ទីក្រុង Lowell នេះគឺមានសារៈសំខាន់ដោយសារវានឹងមានឥទ្ធិពលទៅលើចាប្រព័ន្ធបោះឆ្នោតនៅឆ្នាំ2021ខាងមុខអញ្ចឹងក្នុងនាមជាអ្នករស់នៅក្នុងទីក្រុង Lowell គឺយើងគួរតែចែករំលែកនៅយោបល់របស់យើងដើម្បីឲ្យការគូហ្នឹងគឺមានឆ្លុះបញ្ចាំងនៃការចង់បានក៏ដូចជាការទាមទាររបស់សហគមន៍យើងអញ្ចឹងនាងខ្ញុំសូមលើកទឹកចិត្តឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចាផ្ដល់យោបល់ដោយបើសិនជាពុកម៉ែបងប្អូនអាចចូលទៅកាន់ចា yourlowyourvote .org ដើម្បីស្វែងយល់ព័ត៌មានបន្ថែមអំពីការគូបន្ទាត់ខណ្ឌចែកនេះហើយលោកអ្នកក៏អាចចែករំលែកយោបល់ផ្ទាល់ទៅកាន់ខាងគាត់អ្នកគូបន្ទាត់ហ្នឹងដោយផ្ញើអ៊ីមែលទៅកាន់ yourlowyourvote@lowma.gov ពុកម៉ែបងប្អូនក៏អាចចូលទៅកាន់districtr.org/edit /5827 ដើម្បីសាកល្បងប្រើប្រាស់នៅប្រព័ន្ធអនឡាញកម្មវិធីផែនទីអនឡាញឆ្លាតវៃដែលពុកម៉ែបងប្អូនអាចគូវាថាយើងចង់ឲ្យសហគមន៍យើងនឹងមានរាប់បញ្ចូលកន្លែងណាខ្លះអញ្ចឹងជាថ្មីម្ដងទៀតនាងខ្ញុំសូមលើកទឹកចិត្តឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាដែលជាអ្នករស់នៅទីក្រុង Lowell នេះជាពិសេសអ្នកដែលគាត់រស់នៅច្រើនឆ្នាំកន្លងមកហើយគួរតែចូលរួមនៅក្នុងការប្រមូលយកទិន្នន័យនៃការគូបន្ទាត់ខណ្ឌចែកទីក្រុង Lowell នេះចា All right, thank you. So moving on to more community announcements and opportunities, the City of Lowell has openings for you to be on boards and commissions. For example, you have the Citizen Advisory Committee that serves to enhance relations between the community and the police department, Commission on Disability, advising the city and offering recommendations on policies and procedures to help residents with disabilities, the Veterans Commission, Sustainability Council, Monument Committee, Zoning Board of Appeals. If you are interested, you can definitely go onto the City Hall website, lowellma.gov/join-a-board. So please reach out if you are interested. Okay, អរគុណវ៉ាន់ជាបន្តនាងខ្ញុំសូមចែករំលែកនៅឱកាសចូលរួមបម្រើសហគមន៍របស់យើងទាំងអស់គ្នាដែលនៅសប្តាហ៍ថ្ងៃនេះនៅមានឱកាសដែលកំពុងបើកនៅក្នុងក្រុមប្រឹក្សាភិបាលក៏ដូចជាគណៈកម្មការសាធារណៈនានានៃទីក្រុង Lowell ដែលក្នុងនោះមានដូចជា Citizen Advisory Committee, Sustainability Council, Commission on Disability ដែលនេះគឺធ្វើការទៅលើខាងអ្នកដែលគាត់មានពិការភាព Monument Committee ជាគណៈកម្មការដែលធ្វើទៅលើរូបសំណាកនានា Veteran Commission, Zoning Board of Appeals អញ្ចឹងបើសិនជាពុកម៉ែបងប្អូនចាប់អារម្មណ៍ចង់ចូលរួមបម្រើនៅក្នុងគណៈកម្មាធិការឬក៏ក្រុមប្រឹក្សាភិបាលដែលនាងខ្ញុំបានរាប់ខាងលើពុកម៉ែបងប្អូនអាចចូលទៅកាន់www.lowma.gov/join-a-board ដើម្បីទទួលបាននៅព័ត៌មានបន្ថែមឬក៏ចូលទៅដាក់ពាក្យCool, thank you. On to the next news. The city of
Lowell recently completed a new installation of a new state-of-the-art field at Cawley Memorial Stadium. Check out the Lowell Sun's coverage on it for more information about this transformative project. ចាអរគុណវ៉ាន់នេះគឺជាព័ត៌មានខ្លីមួយដែលយើងចង់ចែករំលែកចាគឺចាការពីពេលថ្មីនេះចាទីក្រុង Lowell យើងគឺបានសម្រេចនៅចាគម្រោងតារាងកីឡាមួយដែលមានចាមានភ្ជាប់ទៅដោយចាការ design ថ្មីក៏ដូចជាប្រព័ន្ធទំនើបដែលនៅ Cawley Memorial Stadium អញ្ចឹងពុកម៉ែបងប្អូនអាចចូលទៅកាន់ចា Low Sun ចាព័ត៌មាន Low Sun ដែលយើងនឹងដាក់នៅក្នុង post របស់យើងនឹងដើម្បីមើលព័ត៌មានបន្ថែមអំពីចាការប្រកាសមួយនេះចា Hey, thank you. So on to the next part, let's talk about recycling. A recycling audit is set to take place in Lowell in early October. A high contamination rate can result in significant increases to the city's recycling costs. So please make sure that you're recycling properly. Keep it simple, just plastic containers, cans, papers, and flattened cardboard, and they can all be recycled. Most other items cannot be, so keep it clean and make sure that the recyclable items are not food soiled. So if you have a can of food, make sure to just rinse it out before you put it in the bin. And then do not place recyclables in plastic bags because those can't be recycled in the same way. And items inside the plastic bags will be considered contamination. ចាអរគុណវ៉ាន់ជាបន្តនាងខ្ញុំសូមចែករំលែកនៅព័ត៌មានតកតងជាមួយនឹង recycle ចាយើងដឹងហើយថានៅក្នុងទីក្រុង Lowell យើងគឺមានការបែងចែកសម្រាមពីរប្រភេទដែលសម្រាមមួយគឺយើងសម្រាមនឹងដែលយើងមិនអាចយកវាទៅធ្វើអីបានទេដែលសម្រាមនោះគឺនឹងគេយកទៅដាក់នៅ landfill ហើយសម្រាមមួយប្រភេទទៀតគឺយើងអាចកែច្នៃបានចាអញ្ចឹងនៅក្នុងដើមខែតុលាខាងមុខនេះគឺទីក្រុង Lowell នឹងមានចាការធ្វើសវនកម្មចាសំទោសចាធ្វើសវនកម្មទៅលើកិច្ចការគ្រប់គ្រងសម្រាមដែលអាចការច្នៃបាននៅក្នុងទីក្រុង Lowell យ៉ាងនេះចាដែលយើងដឹងហើយថាយើងឃើញថាការដែលយើងមិនបានគ្រប់គ្រងសម្រាមដែលអាចកែច្នៃបានឲ្យបានល្អហ្នឹងគឺវានឹងបណ្ដាលឲ្យមានការបង្កឲ្យមានជាការសំទោសចាគឺចម្លងរោគផ្សេងដែលក្នុងនោះដែរគឺយើងគឺខាងទីក្រុងគឺសូមលើកទឹកចិត្តឲ្យបងប្អូនគ្រប់គ្នាចាទុកដាក់សម្រាមដែលកែច្នៃបានហ្នឹងឲ្យបានត្រឹមត្រូវក្នុងនោះចាទី1គឺធុងផ្លាស្ទិកកំប៉ុងក្រដាសកាតុងដែលបត់ឲ្យសំប៉ែតគឺសុទ្ធតែជាសម្រាមដែលអាចកែច្នៃឡើងវិញបានហើយរបស់របរផ្សេងទៀតភាគច្រើនគឺមិនអាចនោះទេចាហើយពុកម៉ែបងប្អូនក៏ត្រូវប្រកាសថារបស់របរដែលកែច្នៃបានហ្នឹងมันប្រឡាក់ជាមួយនឹងអាហារផងដែរដូចជាឧទាហរណ៍បើសិនជាយើងមានកំប៉ុងដែលប្រឡាក់ហ្នឹងយើងគួរតែចាស់សម្អាតវាជាមួយទឹកបន្តិចមុននឹងដាក់ចូលឬក៏បើសិនជាប្រអប់ភីហ្សានោះมันអាចដាក់ចូលទៅក្នុងសម្រាមកែច្នៃបាននោះទេព្រោះប្រឡាក់នឹងឈីប្រឡាក់អីចឹងទៅហើយក៏ទី3ការកុំដាក់សម្ភារៈដែលអាចកែច្នៃឡើងវិញបាននៅក្នុងថង់ផ្លាស្ទិកចាវត្ថុដែលដាក់នៅក្នុងថង់ផ្លាស្ទិកនឹងត្រូវបានចាត់ទុកថាឆ្លងមេរោគចា Thank you, Tavi. So now moving on to our community news, we have a video to share with you talking about public school announcements and the fraud alerts revolving around unemployment benefits. ចាអរគុណវ៉ាន់ចាជាបន្តគឺនាងខ្ញុំសូមចាលេងនៅវីដេអូខ្លីមួយដែលបង្ហាញអំពីចាការប្រកាសដ៏សំខាន់ពីខាងចា Low Public School ឬក៏យើងហៅថាសាលារដ្ឋនៃទីក្រុង Lowell ហ្នឹងក៏ដូចជាការដាស់តឿនអំពីការក្លែងបន្លំដែលកំពុងកើតមានឡើងនៅក្នុងសហគមន៍យើងអញ្ចឹងនាងខ្ញុំសូមចាលេងនៅវីដេអូខ្លីមួយចាដែលHello to the
My name is Savannah Phong. I'm the Executive Director here at the Cambodian Mutual Assistance Association. Support Program. Her name is Lakana Wong, and she is the coordinator for the Marine Family Support Program. We are here to share with you two community updates. The first one is regarding Lowell Public Schools. Recently, the schools have received 650 air purifiers that were delivered to be installed in the schools. Lowell Public School So next Monday, if your students are in grades 1 to 12 and they will receive a seat assignment from the lottery system, they are to report to the first day of school starting next Monday, September 28th. So update number 2, there is currently fraudulent activity for unemployment assistance benefits that is going on in the community. If you have been approached or you know someone that's been approached by an individual that's actually charging you to apply for unemployment assistance, please make sure that you contact us immediately. Apply unemployment that firm that cost back that you qualified came out unemployment check your unemployment status If these people are approaching you, they first thought they should not be charging you. And if you are not eligible for it, but you apply and you do get it, and it ends in your account, the IRS will mark your bank account as fraudulent. And the next year, when you do your taxes, you will have to pay all that money back. Apply unemployment IRS account pay back the IRS status So those are the two community updates. Please, let's work together to protect our community that's being scammed. We want to make sure that that true information is being shared and that we're here to share those news with you. If you have any questions or you want to report, please call us at 978-454-6200. Thank you very much. All right, thank you so much for that. Yes, again, please be careful about the phone calls and the scamming, and hopefully your children going to public schools will stay safe and please social distance as much as possible. អញ្ចឹងអរគុណពុកម៉ែបងប្អូនដែលបានយកចិត្តទុកដាក់ចំពោះវីដេអូខ្លី
មុននេះចាអញ្ចឹងយើងសង្ឃឹមថានឹងមិនមានសហគមន៍យើងណាម្នាក់ដែលត្រូវបានឆោបបោកពីចាអំពើឆោបបោកឬក៏ខ្លែងបន្លំនានានោះឡើយចាហើយក៏យើងសង្ឃឹមថាសិស្សានុសិស្សទាំងអស់ចានឹងអាចចូលរៀនបានហើយដំណើរការសិក្សាហ្នឹងប្រព្រឹត្តទៅដោយរលូននៅថ្ងៃច័ន្ទខាងមុខនេះចា Thank you. So moving on to the next part of our community news, we have something pretty exciting called the Lowell City of Learning Festival that's happening this week, starting today actually. You know, it's just a great opportunity to get to know more about what's in your area and maybe have your children participate in a lot of these fun and learning activities. You can go to, for example, the Cool Science Art Workshop and Competition presented by Cool Science and Lowell Parks and Conservation Trust. Dance moves, so like presented by a dance studio, which is really fun. So please make sure to take advantage of this opportunity. It's a great opportunity to just get your kids involved, especially under COVID. And if you are interested, you can go onto their Facebook. You can find them and just like search their Facebook name, Lowell City of Learning, to learn more about those things. ចាអរគុណវ៉ាន់ចាជាព័ត៌មានបន្តគឺតកតងជាមួយនឹងទិវាទីក្រុង Lowell ទិវាការសិក្សានៃទីក្រុង Lowell ឆ្នាំ2020អញ្ចឹងដែលនេះខ្ញុំបង្ហាញនៅលើកញ្ចក់ទូរទស្សន៍នេះចាគឺជាការបរិច្ឆេទនៃកម្មវិធីផ្សេងៗនៅចាប់ពីថ្ងៃទី28ខែ9នេះរហូតដល់ថ្ងៃទី2ខែ10ឯណោះចាអញ្ចឹងគឺយើងឃើញថាមានកម្មវិធីជាច្រើនចាប់ពីថ្ងៃទី28នេះទៅដើម្បីឲ្យសហគមន៍យើងចូលរួមចាអញ្ចឹងនាងខ្ញុំសូមលើកឡើងនៅចានេះមួយចំនួនចាកម្មវិធីមួយចំនួនយើងឃើញថាដែលគួរចាប់អារម្មណ៍ហើយអាចឲ្យកុមារីចូលរួមបានក៏ដូចជាទស្សនាហ្នឹងចាគឺយើងឃើញដូចជា dance move ចាក៏ដូចជា cool science art workshop and competition អញ្ចឹងនេះគឺសុទ្ធតែជាចាកម្មវិធីផ្សេងៗដែលយើងអាចឲ្យកូនកុមារីនៅក្នុងសហគមន៍ Lowell យើងចាចូលរួមដើម្បីរក្សាចាភាពactive យើងហៅថាកុំឲ្យគាត់មានអីធ្វើនៅក្នុងកំឡុងពេលនេះផងដែរចាយើងឃើញថា COVID-19 អាចធ្វើឲ្យយើងមានអារម្មណ៍ stress មិនត្រឹមថាយើងទេតែកុមារីគាត់អាច stress ដែរដោយសារគាត់អាចចេញទៅលេងណាបានអញ្ចឹងអញ្ចឹងនេះខ្ញុំក៏សូមលើកទឹកចិត្តដល់អ្នកដែលគាត់ចាប់អារម្មណ៍អាចចានាំកូនរបស់គាត់ចាអាចចូលរួមជាមួយនឹងកម្មវិធីទាំងនេះបានចា Thank you. So now moving on to our CMAA program updates, which is the first one around civic engagement. Again, we are at the end of our census programming and pushing out. We only have like 6 days left, but it is important. If you don't know what the census is, it's the process of counting everyone in your household, your city, and your state. By counting yourself and other people, we can bring money from the government into the federal government into our local city to help pay for schools, the roads, and other things like that. So please make sure to fill it out. Just an update about the self-response rates in this country. We are at 66.2 nationwide, 68.7 Massachusetts-wide, and 61.3 Lowell-wide for the self-response. And just a reminder that the deadline is September 30th, so make sure to get that done. And if you don't know where to fill it out, you can go to www.2020census.gov. And if you have not filled it out, people will be coming to your house to knock on your doors and ask for your information. What the census will ask for is your date of birth, your address, race, and gender. But they will not ask for your social security number, your bank account number, or any other PINs or passwords or donation or money. So make sure to be careful about people asking those things so that way you can be safe. Yes, and then one more thing, I'm sorry. So we are going to be at CMAA today from 2 p.m. to 5 p.m. at CMAA. Again,
helping you fill out your census if you do not want to do it yourself. We will also be at Buy on Market on the 25th, which is tomorrow from 11 a.m. to 2 p.m. So while you do your shopping, you can do your census there too. ចាអរគុណវ៉ាន់ចាជាបន្តនេះខ្ញុំសូមចាធ្វើការបកស្រាយចាខ្ញុំសូមសុំទោសចារៀបរាប់នៅព័ត៌មានតាក់ទងជាមួយនឹងកម្មវិធីរបស់សមាគមខ្មែរផ្ទាល់ចាដែលកម្មវិធីទី1ហ្នឹងគឺតាក់ទងជាមួយនឹង census ចាដែលយើងហៅជាភាសាខ្មែរថាជាជំរឿនចាជំឿនគឺកាត់ឡើងនៅក្នុងរយៈពេល10ឆ្នាំម្ដងហើយក្នុងកំឡុងពេលនេះដែរគឺចាខាងក្រុមការងារជំរឿនហ្នឹងគឺព្យាយាមធ្វើយ៉ាងណាដើម្បីឲ្យមនុស្សគ្រប់រូបដែលមានវត្តមាននៅក្នុងសហរដ្ឋអាមេរិកនៅពេលនេះចារាប់ខ្លួនឯងនៅក្នុងជំរឿនឆ្នាំ2020នេះអញ្ចឹងការរាប់ជំរឿនគឺវានឹងបកប្រែទៅជាប្រាក់ជំនួយក៏ដូចជាចាកម្មវិធីផ្សេងដើម្បីឆ្លើយតបទៅនឹងតម្រូវការក៏ដូចជាចំនួនប្រជាជនជាក់ស្ដែងដែលស្ថិតនៅក្នុងតំបន់ណាមួយអញ្ចឹងបើសិនជានៅក្នុងរដ្ឋ Massachusetts យើងរាប់ឃើញថាមានចំនួនប្រជាជនច្រើននោះជំនួយក៏វាយើងបានច្រើនតាមនឹងដែរអញ្ចឹងខ្ញុំក៏សូមចាចែករំលែកអំពីអត្រានៃការឆ្លើយតបខ្លួនឯងទៅកាន់ជំរឿនឆ្នាំ2020នេះចាអញ្ចឹងនេះខ្ញុំសូមបញ្ជាក់ថាអត្រានៃការឆ្លើយតបខ្លួនឯងនេះគឺជាចំនួនអត្រាដែលពួកគាត់ដែលចាក្រុមគ្រួសារណាមួយគាត់ចូលទៅកាន់ចា website www.my2020census.gov ហ្នឹងដើម្បីបំពេញនៅជំរឿនចាអញ្ចឹងទិន្នន័យនោះគឺមានសម្រាប់សហរដ្ឋអាមេរិកទាំងមូលគឺ 66.2% រដ្ឋ Massachusetts គឺមាន 68.7% និងទីក្រុង Lowell គឺមានចំនួន 61.3% ដែលចំនួននេះខ្ញុំសូមបញ្ជាក់ថាមិនរាប់បញ្ចូលនៅការឆ្លើយតបតាមការឆ្លើយតបដោយមានអ្នកទៅប្រមូលនោះទេហើយមួយវិញទៀតចានាងខ្ញុំក៏សូមបញ្ជាក់ផងដែរថាការឆ្លើយតបទៅនឹងជំរឿនហ្នឹងគឺនឹងបញ្ចប់នៅក្នុងខែចុងខែនេះហើយចាគឺថ្ងៃទី30ខែកញ្ញានេះគឺជាថ្ងៃចុងក្រោយនៃការប្រមូលទិន្នន័យជំរឿនក៏ដូចជាការចាដើរប្រមូលរបស់ភ្នាក់ងារប្រមូលទិន្នន័យផងដែរចាដែលគាត់មានឯកសណ្ឋានដោយនាងខ្ញុំបានបង្ហាញនៅលើកញ្ចក់អេក្រង់នេះចាអញ្ចឹងគឺគាត់មានពាក់នៅកាបូបដែលមានសរសេរនៅពាក្យ Census Bureau ក៏គាត់មានពាក់នៅកាតឈ្មោះហ្នឹងដែលមានលេខដែលមានឈ្មោះគាត់ក៏ដូចជាការបរិច្ឆេទផុតកំណត់ផងដែរហើយយើងឃើញថាគាត់មានកាន់ឧបករណ៍ទាំងអស់នេះគឺដើម្បីចាប្រមូលនៅទិន្នន័យជំរឿនគឺតាក់ទងជាមួយនឹងចំនួនប្រជាជនចាដែលនាងខ្ញុំក៏សូមលើកក៏សូមផ្ដាំផ្ញើផងដែរថាភ្នាក់ងារប្រមូលទិន្នន័យហ្នឹងគឺគាត់មិនអាចសួរនាំនៅព័ត៌មានមួយចំនួនបានឡើយចាគឺទី1សំខាន់បំផុតគឺគាត់មិនអាចសុំចូលផ្ទះលោកអ្នកបានទេទី2មិនអាចស្នើសុំលេខសរសើរឬស្ថានភាពអន្តោប្រវេសន៍ក៏ដូចជាមិនអាចសួរអំពីប្រាក់ចំណូលលេខគណនីធនាគារឬក៏ព័ត៌មានហិរញ្ញវត្ថុណាមួយផងដែរគាត់ក៏មិនអាចស្នើសុំលេខ PIN ឬក៏លេខសម្ងាត់របស់លោកអ្នកជាពិសេសនោះគឺគាត់មិនអាចស្នើសុំអំណោយឬក៏ប្រាក់កាសអ្វីឡើយជាថ្មីម្ដងទៀតខ្ញុំសូមលើកឡើងថាប្រតិបត្តិការនៃការប្រមូលទិន្នន័យជំរឿនតាមផ្ទះនេះគឺនឹងបញ្ចប់នៅថ្ងៃទី30ខែកញ្ញាឆ្នាំ2020នេះហើយអញ្ចឹងយើងសូមលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាចំណាយពេល10នាទីនៅក្នុងការចូលរួមនៅក្នុងការបំពេញនៅជំរឿននេះហើយបើសិនជាពុកម៉ែបងប្អូនមានចម្ងល់ឬក៏មានបញ្ហានៅក្នុងការបំពេញសមាគមខ្មែរក៏មានជំនួយផ្នែកនេះផងដែរដែលមានវ៉ាន់ផ្ទាល់ជា co-host របស់នាងខ្ញុំជារៀងរាល់ថ្ងៃគឺបើសិនជាពុកម៉ែបងប្អូនមានចម្ងល់ឬក៏ត្រូវការជំនួយនៅក្នុងការបំពេញពុកម៉ែបងប្អូនអាចទំនាក់ទំនងមកបានហើយមួយវិញទៀតគឺនៅថ្ងៃនេះដែរគឺយើងមានការ
ចាថ្ងៃមកជួយបំពេញជំរឿននៅសមាគមខ្មែរបន្តតែម្ដងចាគឺចាប់ពីម៉ោង 2 រហូតដល់ម៉ោង 5 ល្ងាចចានាងខ្ញុំសូមអភ័យទោសសម្រាប់ការចានៅលើអេក្រង់នេះគឺសរសេរថ្ងៃទី 25 តែគឺនៅថ្ងៃនេះផ្ទាល់ចានៅថ្ងៃ 24 ខែកញ្ញាគឺនៅសមាគមខ្មែរចាប់ពីម៉ោង 2 រសៀលដល់ម៉ោង 5 ល្ងាចនិងនៅថ្ងៃស្អែកនៅផ្សារបាយ័នគឺចាប់ពីម៉ោង 11 ព្រឹកដល់ម៉ោង 2 រសៀលចាអញ្ចឹងសូមចូលរួមទាំងអស់គ្នាដើម្បីឲ្យយើងទាំងអស់គ្នារាប់នៅក្នុងជំរឿនឆ្នាំ 2020 នេះ Thank you, Tavi. So yes, please make sure to fill out your census before the 30th. So moving on to our election and voting. Again, the August 24th is the deadline to register to vote in the general election. So please make sure that like you are registered, and if you have not done so, please do so before the 24th. Early voting for general election is going to be from October 19th to the 30th, and October 28th is your deadline if you want to apply for a mail-in ballot for November 3rd. And of course, November 3rd is the final day and the big day to be voting. And if you would like to help outside of voting, please make sure to work at the polls or do phone banking, text banking, tabling, and social media outreach. And here it is, here I am, at the table that we set up for the National Voter Registration Day, which was on the 22nd, which is like 2 days ago. We did have some people, and we look forward to meeting our community members further in the future to help them register. ចាអរគុណវ៉ាន់ជាបន្តគឺនាងខ្ញុំសូមចែករំលែកនៅព័ត៌មាននៃការបោះឆ្នោតចានេះគឺជាការបដិឆេទមួយចំនួនដែលពុកម៉ែបងប្អូនគួរកត់ចំណាំទុកចាសម្រាប់ការបោះឆ្នោតនៅក្នុងរដ្ឋ Massachusetts សម្រាប់ថ្ងៃទី 24 ខែតុលាគឺជាថ្ងៃផុតកំណត់នៅក្នុងការចុះឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតសកលថ្ងៃទី 19 ដល់ថ្ងៃទី 30 ខែតុលាគឺជាការបដិឆេទបោះឆ្នោតមុនថ្ងៃបោះឆ្នោតសម្រាប់ការបោះឆ្នោតសកលនៅថ្ងៃទី 28 ខែតុលាគឺជាថ្ងៃផុតកំណត់នៅក្នុងការដាក់ពាក្យស្នើសុំសញ្ញាឆ្នោតតាមប្រអប់សម្បត្តិសម្រាប់ការបោះឆ្នោតសកលឯថ្ងៃទី 3 ខែវិច្ឆិកាគឺជាថ្ងៃពិសេសថ្ងៃធំគឺជាថ្ងៃបោះឆ្នោតសកលដែលនេះជាថ្ងៃដែលពុកម៉ែបងប្អូនអាចទៅបោះឆ្នោតបាននៅមណ្ឌលបោះឆ្នោតនានាចាយើងនៅសប្តាហ៍ក្រោយនាងខ្ញុំក៏នឹងសង្ឃឹមថានៅពេលខាងមុខទៀតពួកនាងខ្ញុំនឹងបង្ហាញនៅថាតើយើងអាចស្វែងរកមណ្ឌលបោះឆ្នោតរបស់យើងបានតាមវិធីណាចានាងខ្ញុំនឹងវ៉ាន់នឹងនាំយកព័ត៌មាននេះមកចែករំលែកនៅសប្តាហ៍ខាងមុខនេះចាអញ្ចឹងសម្រាប់ពេលនេះតើអ្នកអាចចូលរួមដល់របៀបណាចាអ្នកអាចចាដាក់ពាក្យស្នើសុំខ្លាយទៅជាអ្នកធ្វើការមួយរូបនៅមណ្ឌលបោះឆ្នោតអាចទូរស័ព្ទឬក៏ផ្ញើសារទៅរំលឹកក្រុមគ្រួសារក៏ដូចជាមិត្តភ័ក្តិបងប្អូនដែលគាត់អាចមានសិទ្ធិបោះឆ្នោតហើយនឹងចែករំលែកដល់ព័ត៌មានទាំងនេះតាមរយៈចាបណ្ដាញសង្គមផងដែរដើម្បីឲ្យចាមនុស្សជាច្រើនគាត់អាចដឹងអំពីព័ត៌មាននេះក៏ដូចជាបានទៅបោះឆ្នោតទាំងអស់គ្នាហើយសម្រាប់សមាគមខ្មែរយើងក៏យើងព្យាយាមចាធ្វើយ៉ាងណាចាលើកទឹកចិត្តឲ្យពុកម៉ែបងប្អូនខ្មែរយើងចាទៅបោះឆ្នោតឲ្យបានច្រើនដើម្បីចាអនុវត្តនៅសិទ្ធិរបស់យើងជាពលរដ្ឋមួយរូបដ៏សំខាន់មួយនេះអញ្ចឹងកាលពីថ្ងៃទី 22 កន្លងទៅនេះគឺជាថ្ងៃដែលយើងហៅថាទិវាបោះឆ្នោតអញ្ចឹងនៅទិវាបោះឆ្នោតនេះចាវ៉ាន់ផ្ទាល់គឺគាត់បានរៀបចំនៅកន្លែងចាជួយចុះឈ្មោះបោះឆ្នោតដល់សហគមន៍យើងហើយយើងក្នុងអំណរនៃការអបអរថ្ងៃនេះប៉ុន្តែការចុះឈ្មោះហ្នឹងគឺយើងនៅតែបន្តរហូតដល់ថ្ងៃទី 24 ដោយតែនាងខ្ញុំបានបង្ហាញនៅខាងលើហ្នឹងគឺជាថ្ងៃចុងក្រោយសម្រាប់ការចុះឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតសកលនេះអញ្ចឹងកុំឲ្យអាក់ខានចាបើសិនជាពុកម៉ែបងប្អូនចង់ចាចូលរួមនៅក្នុងការបោះឆ្នោតសកលហ្នឹងជំហានដំបូងគឺយើងត្រូវចុះឈ្មោះសិនចាអញ្ចឹងបើសិនជាចង់ឲ្យសមាគមខ្មែរយើងជួយចាវ៉ាន់គឺមានវត្តមាននៅសមាគមខ្មែររាល់ម៉ោងធ្វើការដើម្បីជួយដល់ពុកម៉ែបងប្អូនចា All right, thank you, Tavi. And so now moving on to another part of civics, we want to talk about Lowell Lines. Lowell Lines, again, like we mentioned earlier in the news section,
the city of Lowell is changing the way that we are electing our city councils, and CMAA is offering an info session tonight from 6 p.m. to 7 p.m., which you can find on our Facebook page and register there. There will be a Zoom link. We will have Tavi here to help translate and make sure that we are all on the same page. And another part is that if you fill out the survey that will be shown at the end of the session, you can enter a chance to win a $25 gift card. If you want to do it right now, you can go to lowalliance.org/survey-kh for Khmer or lowalliance.org/survey-en for English. អរគុណវ៉ាន់ចាព័ត៌មានបន្តគឺតកតងជាមួយនឹងវេទិកាចែករំលែកព័ត៌មានអំពីការគូបន្ទាត់ខណ្ឌចែកសង្កាត់ទីក្រុង Lowell ជាមួយសហគមន៍ខ្មែរសមាគមខ្មែរចាដែលនឹងប្រព្រឹត្តទៅនៅថ្ងៃនេះផ្ទាល់ចាគឺម៉ោង 6 ល្ងាចដល់ម៉ោង 7 ល្ងាចចាដែលផ្សាយផ្ទាល់តាមរយៈ Zoom ក៏ដូចជាទំព័រ Facebook របស់ចាសមាគមខ្មែរអញ្ចឹងពុកម៉ែបងប្អូននាងខ្ញុំសូមលើកទឹកចិត្តឲ្យចូលរួមដោយសារនៅកម្មវិធីនេះដែរគឺយើងនឹងមានការបកប្រែជាភាសាខ្មែរសម្រាប់អ្នកដែលគាត់ចូលទស្សនាដែលមានចាឧបសគ្គផ្នែកភាសាអញ្ចឹងសម្រាប់ការចែករំលែកនៅថ្ងៃនេះដែរគឺនឹងមានបកប្រែជាភាសាខ្មែរផងដែរអញ្ចឹងយើងក៏មានការធ្វើស្ទង់មតិខ្លីមួយបន្ទាប់ពីវេទិកានោះចប់ហើយអ្នកដែលគាត់ចូលរួមនឹងអាចចានឹងដាក់ទៅក្នុងការចាប់ឆ្នោតដើម្បីឈ្នះនៅរង្វាន់ gift card ចំនួន$25ហើយពុកម៉ែបងប្អូនបើសិនជាចាប់អារម្មណ៍ក៏អាចចូលទៅធ្វើនៅលើនេះផ្ទាល់ចាគឺនៅ lowlines.org/surveykh ឬក៏ lowline.org/surveyen ដែលនេះមួយជាភាសាខ្មែរឬក៏ជាភាសាអង់គ្លេសចា All right, thank you. And so we would like to take this opportunity to show a video that we made to explain more about Lowell Alliance and why you should be interested or check this info session out. Sorry, I just realized there is no sound. Let me just fix that real quick. ចាអញ្ចឹងវ៉ាន់នឹងខ្ញុំសូមលើកឡើងបន្តិចចាវ៉ាន់នឹងបង្ហាញនៅវីដេអូខ្លីមួយដែលតាក់ទងជាមួយនឹង Lowline ហើយហេតុអីទៅបានជាយើងគួរតែចូលរួមនៅក្នុងចាការគូសបន្ទាត់ខណ្ឌចែកសង្កាត់នៃទីក្រុង Lowell នេះចាអញ្ចឹងវ៉ាន់អាចបង្ហាញនៅវីដេអូឥឡូវនេះបានចានៅពេលដែលយើងឮឈ្មោះទីក្រុង Lowell ពួកយើងនឹងគិតឃើញដល់ទីក្រុងឧស្សាហកម្មពួកយើងក៏គិតដល់សាលាវិទ្យាល័យ Lowell ដែលជាកន្លែងអ្នកនិងបងប្អូនអ្នកបញ្ចប់ការសិក្សាពួកយើងគិតដល់ទីប្រជុំជនសាលាក្រុងបណ្ណាល័យសាធារណៈហើយជាចុងក្រោយពួកយើងគិតដល់ភាពចម្រុះជាតិសាសន៍ទីក្រុង Lowell មានភាពចម្រុះជាតិសាសន៍គួរឲ្យកត់សម្គាល់ដែលក្នុងប្រជាជនសរុបមាន 23.2% ជាជនជាតិអាស៊ី 18.8% ជាជនជាតិអាមេរិកឡាតាំង 7.4% ជាជនជាតិអាមេរិកស្បែកខ្មៅ 2.8% ជាជនជាតិផ្សេងៗនិង 47.8% ជាជនជាតិស្បែកសដែលធ្វើឲ្យទីក្រុង Lowell ក្លាយជាទីក្រុងដែលមានជនជាតិភាគតិចភាគច្រើនមានអ្វីជាច្រើនដែលយើងចូលចិត្តអំពីទីក្រុង Lowell ក៏ប៉ុន្តែនៅពេលដែលយើងក្រឡេកទៅមើលអ្នកដឹកនាំទីក្រុងរបស់យើងមិនថាក្នុងក្រុមប្រឹក្សាក្រុងឬគណៈកម្មាធិការសាលារៀនវាមិនបានឆ្លុះបញ្ចាំងពីអ្វីដែលយើងចូលចិត្តអំពីទីក្រុង Lowell ឡើយនៅពេលដែលសហគមន៍របស់យើងទាំងអស់មិនត្រូវបានតំណាងនៅក្នុងតំណែងជាអ្នកដឹកនាំនោះទេនោះការព្រួយបារម្ភរបស់យើងនឹងមិនត្រូវបានដោះស្រាយនោះឡើយហើយតម្រូវការនានាក៏មិនបានបំពេញឲ្យពេញលេញនោះដែរនៅក្នុងឆ្នាំ2021ខាងមុខវិធីដែលយើងបោះឆ្នោតជ្រើសរើសអ្នកដឹកនាំទីក្រុងនឹងផ្លាស់ប្ដូរដើម្បីឆ្លើយតបទៅនឹងការទាមទារឲ្យមានការតំណាងប្រកបដោយយុត្តិធម៌នៅក្នុងក្រុមប្រឹក្សាក្រុងជាជាងការបោះឆ្នោតជ្រើសរើសអ្នកចូលមកកាន់អាសនៈឬកៅអីចំនួន9តាមរយៈការបោះឆ្នោតមិនសមាមាត្រមានន័យថាជ្រើសរើសអ្នកដឹកនាំពីទីក្រុងទាំងមូល
ពួកយើងនឹងមានអាសនៈចំនួន11ដែលអាសនៈចំនួន8នឹងត្រូវជ្រើសរើសតាមតំបន់និងអាសនៈចំនួន3ទៀតនឹងត្រូវជ្រើសរើសតាមការបោះឆ្នោតមិនសមាមាត្រជាឧទាហរណ៍ប្រសិនបើអ្នករស់នៅតំបន់ Highland អ្នកនឹងត្រូវជ្រើសរើសបុគ្គលម្នាក់ពីតំបន់នោះដើម្បីតំណាងឲ្យតំបន់របស់អ្នកដូច្នេះហើយតើយើងត្រូវសម្រេចចិត្តបែងចែកតំបន់នៅទីក្រុង Lowell ដោយវិធីណាវិធីនោះគឺទីក្រុងនឹងធ្វើការជាមួយអ្នកជំនាញម្នាក់ក្នុងការគូរផែនទីបែងចែកសង្កាត់ថ្មីចំនួន8ដោយមាន2ក្នុងចំណោម8សង្កាត់នោះជាសង្កាត់ដែលមានជនជាតិភាគតិចភាគច្រើនដើម្បីធានាថាយ៉ាងហោចណាស់មានសមាជិកក្រុមប្រឹក្សាក្រុងចំនួន2រូបជាសមាជិកនៃសហគមន៍សម្បុរពណ៌ក៏ប៉ុន្តែពួកយើងត្រូវការជំនួយរបស់អ្នកដើម្បីធានាថាសង្កាត់ទាំងអស់ត្រូវបានគូរដោយមានអ្នកក្នុងការពិចារណាដោយបំពេញទម្រង់ស្ទង់មតិ low line នេះយើងអាចប្រមូលព័ត៌មានរបស់អ្នកទៅឲ្យអ្នកជំនាញដូច្នេះពួកគេអាចគិតគូរពីកង្វល់របស់អ្នកនៅក្នុងដំណើរការគូររបស់គេរាល់សំណួរនិងកង្វល់នានាដែលអ្នកមានអាចប្រកល់ជូនក្រុមប្រឹក្សាក្រុងតាមរយៈអ៊ីមែល yourvote@lowma.gov All right, thank you. So hopefully you have learned a bit about what Lowline is and, try to contact the city council, city hall, so that way your voice is heard. ចាអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូដ៏ខ្លីមួយហ្នឹងដែលបានបង្ហាញអំពីសារៈសំខាន់នៅក្នុងការចូលរួមនៅក្នុង low line ក៏ដូចជាការចូលរួមនៅក្នុងការស្ទង់មតិផងដែរចាអញ្ចឹងសង្ឃឹមថាវីដេអូខ្លីមួយនោះគឺបានចាអប់រំចាអំពីសារៈសំខាន់ដែលយើងបានលើកឡើងចា Thank you. And so now moving on to a different section of civics. We mentioned last week about Southeast Asian deportation, and we want to reinforce and remind you that CMAA offers help to those at risk of or are being deported. We can get you started and connected to legal services. You can visit us at 465 School Street, Lowell, or call us at 978-454-6200, and all information will be kept confidential, and we will try our best to help you. ចាអរគុណវ៉ាន់ចាអញ្ចឹងសមាគមខ្មែរផ្ដល់ជំនួយដល់អ្នកដែលប្រឈមនឹងការនិរទេសឬក៏ deportation ចាពួកយើងអាចជួយអ្នកចាប់ផ្ដើមដំណើរការសម្រុំរឿងរបស់អ្នកដែលភ្ជាប់អ្នកទៅនឹងសេវាកម្មផ្នែកច្បាប់ចាអញ្ចឹងលោកអ្នកអាចពិគ្រោះមកពិគ្រោះជាមួយយើងបានចាបើសិនជាអ្នកកំពុងតែប្រឈមនឹងការនិរទេសចាយើងមានអាស័យដ្ឋាន465 School Street Low MA 01851លោកអ្នកក៏អាច call មកយើងបានដើម្បីជួបសំណេះសំណាលចាគឺលេខទូរស័ព្ទ 978-459-6200 ចារាល់ព័ត៌មានទាំងអស់ដែលអ្នកចែករំលែកជាមួយយើងនឹងត្រូវបានរក្សាការសម្ងាត់ចា Thank you. So that is the end for the civics portion. And now as we move on to the wraparound service, the US CIS fee is scheduled to increase. And this will take effect on October 2nd. We would like to remind everyone of this date and make sure that USCIS is needed to receive the application by October 2nd for the fee to remain the same, not post-stamped by October 2nd. ចាអរគុណវ៉ាន់ជាបន្តគឺនាងខ្ញុំសូមលើកឡើងអំពីព័ត៌មានថ្មីបំផុតទាក់ទងជាមួយនឹង USCIS ឬក៏យើងហៅថាស្ថាប័នអន្តរប្រវេសន៍ហ្នឹងចាគឺការឡើងថ្លៃឯកសារដាក់ពាក្យចាប់ផ្ដើមអនុវត្តពីថ្ងៃទី2ខែតុលាខាងមុខនេះចាអញ្ចឹងរាល់ឯកសារដាក់ពាក្យទាំងអស់គឺត្រូវទៅដល់ការិយាល័យ USCIS មិនមែនមានត្រាប្រៃសណីត្រឹមថ្ងៃទី2ខែតុលាចាដើម្បីទទួលបាននៅតម្លៃសេវាដដែលចាបើសិនជាយើងដល់ថ្ងៃទី3ក៏មិនអាចបានដែរចាឬក៏យើង post stamp ឬក៏យើងហៅថាមានត្រាប្រៃសណីថ្ងៃទី2នោះក៏មិនអាចដល់ថ្ងៃទី2ផងដែរអញ្ចឹងនាងខ្ញុំសូមបញ្ជាក់ម្ដងទៀតចាឯកសារត្រូវទៅដល់ការិយាល័យ USCIS ត្រឹមថ្ងៃទី2ខែតុលាចាហើយបើសិនជាពុកម៉ែបងប្អូនមានចម្ងល់តាក់ទងជាមួយនឹងការប្រកាសនេះលោកអ្នកអាចតំណែងមកយើងបានចាគឺលេខទូរស័ព្ទ 978-459-6200 ដើម្បីសួរនាំព័ត៌មានបន្ថែមផងដែរចាសូមអរគុណ Great.
And sorry, just to repeat what Tavia said, if you have any questions, please feel free to contact us at 978-454-6200. Thank you. So moving on to the youth program, both after school program and remote learning began this week. And in the after school program, as always, students get to learn about Cambodian culture, learn the basic Khmer. In the remote learning program, which is newly initiated, CMAA provides space and technical support for students who attend their remote learning within the Lowell Public School. ចាអរគុណវ៉ាន់ជាបន្តគឺខ្ញុំសូមលើកឡើងអំពីកម្មវិធីយុវជនយើងឃើញថាសប្តាហ៍នេះដែរគឺជាការចាប់ផ្ដើមនៅកម្មវិធី After School Program ក៏ដូចជា Remote Learning ដែលនៅក្នុង After School Program ហ្នឹងគឺសិស្សានុសិស្សគាត់នឹងអាចទទួលនៅចាចំណេះដឹងទាក់ទងជាមួយនឹងវប្បធម៌ខ្មែរហើយនៅក្នុង Remote Learning Program គឺជាកម្មវិធីថ្មីមួយដែលយើងទើបតែបង្កើតដើម្បីឆ្លើយតបទៅនឹងតម្រូវការដែលឪពុកម្ដាយគាត់មានបញ្ហារៀបចំជួយកូនគាត់ចាក្នុងការរៀនពីផ្ទះឬក៏រៀនដោយខ្លួនឯងហ្នឹងអញ្ចឹងយើងក៏បានបង្កើតកម្មវិធីនេះឡើងដើម្បីផ្ដល់នៅទីកន្លែងដើម្បីឲ្យពួកគាត់មករៀនហើយយើងក៏អាចផ្ដល់ជាជំនួយផ្នែកបច្ចេកទេសផងដែរ Okay, thank you. So moving on to events and more fun things. Again, we are still partnering with Cultural Shock Apparel called the #HereToStay program. We are one of the many, the 5 programs, nonprofit programs that are working with Cultural Shock to do fundraising. And so if you buy a shirt that has our CMA logo on it or the Uncle Dance Troupe or Kindred Project, we will take half the portion, which is $10 from the 20, so that way we can help fund more of our programs and serve the community members. If you are interested, you can go to www.culturalshockapparel.com/here-to-stay. We have our shirts in blue and one in black. They're both great, so it's a win-win situation if you are looking to get a cool shirt and also support us financially. ចាអរគុណវ៉ាន់ជាបន្តនាងខ្ញុំសូមចែករំលែកនៅឱកាសទទួលបាននៅអាវយឺតដ៏ស្រស់ស្អាតហើយក្នុងពេលជាមួយគ្នានោះដែរគឺអាចជួយដល់សមាគមខ្មែរអញ្ចឹងHere to Stay Project គឺជាកម្មវិធីមួយរបស់ហាងខោអាវដែលមានឈ្មោះថា Culture Shock Apparel អញ្ចឹងបើសិនជាលោកអ្នកចង់ជួយគ្រប់គ្រងដល់អង្គការនៅក្នុងសហគមន៍នានាដែលមានបង្ហាញនៅលើកញ្ចក់អេក្រង់លោកអ្នកអាចចូលទៅកាន់ www.cultureshocapparel.com/here-to-stay ដើម្បីជាវនៅអាវយឺតដែលមាន logo តំណាងអង្គការនីមួយៗដើម្បីបង្ហាញពីការគ្រប់គ្រងរបស់អ្នកបាទចាអញ្ចឹងសម្រាប់សមាគមខ្មែរគឺមានកៅអៅចំនួន2ពណ៌ចាគឺពណ៌ខៀវនិងពណ៌ខ្មៅហើយការជាវរបស់ពុកម៉ែបងប្អូននឹងមានន័យថារាល់អាវយឺតមួយគឺសមាគមខ្មែរនឹងទទួលបាន$10ពីអាវយឺតនោះចា Thank you. So the other part of our fundraising involves the CMAA annual gala. Because of COVID, we are doing things virtually, but we are still going strong and following through with our gala. And we are looking for donations for our silent auction. It is led by Tavi, who is working really hard. And we would love for you to either tell a friend or get the word out that we are looking for donations. Things that could be donated are such as like experience, such as like going out to get your hair done or a photography shoot or like a gift card or things like that. We would really much appreciate it. And if you have any questions about that, you can go to, you can email Tavi at tavihuot@cmaalowell.org or call us at 978-454-6200. And again, I want to emphasize that our donations will be used so that way we can fund our programs and donations and other community efforts. អរគុណវ៉ាន់ចាជាបន្តគឺនាងខ្ញុំសូមលើកឡើងអំពីចាការស្វែងរកជំនួយពីសមាគមខ្មែរអញ្ចឹងសមាគមខ្មែរយើងនឹងមានការនឹងមានកម្មវិធីរយអង្គាសនៅពេលខាងមុខនេះចាអញ្ចឹងយើងកំពុងតែស្វែងរកនៅការជំនួយផ្នែកsilent auction ឬក៏យើងហៅថាការដេញថ្លៃសម្ងាត់អញ្ចឹង
យើងកំពុងតែស្វែងរកនៅអ្នកដែលគាត់អាចជួយជា gift card ឬក៏ជាសេវាកម្មផ្សេងៗដើម្បីចូលរួមនៅក្នុងកម្មវិធី silent auction នេះអញ្ចឹងបើសិនជាពុកម៉ែបងប្អូនអាចចូលរួមជាមួយនឹងខ្ញុំបានចាអាច email មកនាងខ្ញុំបានដើម្បីបានព័ត៌មានបន្ថែមចាគឺនៅ thavihood@cmaalaw.org ឬក៏ទូរស័ព្ទមកយើងបានតាមរយៈលេខទូរស័ព្ទ 978 459 620 ចា All right, thank you. And thank you to everyone for sticking around till the end of our weekly news. We know that it's a lot of information, so if you are looking for any of those links, feel free to look back through this video or check out the links that are going to be in the description box. And if you have any questions or concerns or any advice on what you want to see, please feel free to comment it or email it to us, and we would definitely appreciate your feedback. Again, we hope that you and your families are staying safe during this time, and hopefully, social distance as much as possible, cover your face in public, and wash your hands frequently. ចាអរគុណវ៉ាន់ជាបញ្ចប់ចុងបញ្ចប់នេះចានាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចាដែលបានតាមដានទស្សនាព័ត៌មានប្រចាំសប្តាហ៍របស់សមាគមខ្មែរតាំងពីដើមរហូតមកទីបញ្ចប់នេះចាហើយយើងក៏សង្ឃឹមថាពុកម៉ែបងប្អូនក៏ដូចជាមនុស្សជាទីស្រឡាញ់ចារក្សាសុវត្ថិភាពក៏ដូចជាកិច្ចផុតអំពីចាការឆ្លងនៃជំងឺ Covid-19 ចាក្នុងនោះដែរគឺយើងទាំងអស់គ្នាត្រូវតែលាងដៃឲ្យបានញឹកញាប់ចាបើសិនជាយើងទៅកន្លែងសាធារណៈគួរតែពាក់ម៉ាស់ឬក៏របាំងមុខឲ្យបានញឹកញាប់ចាជាប្រចាំចាហើយក៏ត្រូវចាអនុវត្តនៅការរក្សាគម្លាតផងដែរអញ្ចឹងយើងសង្ឃឹមថាយើងនឹងអាចជួបម៉ែបងប្អូននៅសប្តាហ៍ក្រោយចាសម្រាប់ការសម្រាប់ព័ត៌មាននៅសប្តាហ៍ក្រោយដើម្បីចែករំលែកបន្តនៅចាការប្រកាសសហគមន៍ដ៏សំខាន់នានាផងដែរចាអញ្ចឹងនាងខ្ញុំទាំងពីរនាក់សូមអរគុណហើយសូមជម្រាបលាយើងសង្ឃឹមថាយើងអាចជួបពុកម៉ែបងប្អូននៅសប្តាហ៍ក្រោយចា Thank you.